សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកនិយាយអំពីប្រធានបទមួយដែលអាចផ្លាស់ប្ដូរជីវិតរបស់អ្នកបានយ៉ាងពិតប្រាកដនោះគឺការផ្លាស់ប្ដូរនៃការគិតក៏ដូចជាផ្លាស់ប្ដូរនៅជីវិតមនុស្សជាច្រើនចង់ផ្លាស់ប្ដូរជីវិតនិងចង់មានការងារល្អចង់មានប្រាក់ចំណូលច្រើននិងចង់មានសុខភាពល្អថែមទាំងចង់មានសុភមង្គលប៉ុន្តែពួកគេភាគច្រើនគឺព្យាយាមបដូរអ្វីៗនៅខាងក្រៅដោយភ្លេចរឿងសំខាន់បំផុតមួយគឺការគិតនៅខាងក្នុងជីវិតដែលអ្នករស់នៅសប្តាហ៍ថ្ងៃភាគច្រើនគឺជាលទ្ធផលនៃរបៀបដែលអ្នកគិតរៀងរាល់ថ្ងៃបើអ្នកគិតថាខ្លួនអ្នកមិនអាចធ្វើបានអ្នកនឹងមិនហ៊ានចាប់ផ្ដើមបើអ្នកគិតថាខ្លួនគ្មានតម្លៃអ្នកនឹងមិនជឿលើខ្លួនឯងបើអ្នកគិតតែអវិជ្ជមានអ្នកនឹងឃើញនៅបញ្ហាគ្រប់ទីកន្លែងតែដំណឹងល្អគឺការគិតអាចផ្លាស់ប្ដូរបានហើយអ្នកក៏អាចផ្លាស់ប្ដូរនៅការគិតជីវិតរបស់អ្នកនឹងមានការផ្លាស់ប្ដូរផងដែរសូមគិតមើលថាមនុស្សពីរនាក់ជួបនៅបញ្ហាដូចគ្នាម្នាក់និយាយថាហេតុអ្វីរឿងអាក្រក់កាន់តែកើតមានលើខ្ញុំម្នាក់ទៀតនិយាយថាតើខ្ញុំអាចរៀនអ្វីពីរឿងនេះមនុស្សទាំងពីរជួបរឿងដូចគ្នាក៏ប៉ុន្តែលទ្ធផលគឺខុសគ្នាពីព្រោះរបៀបនៃការគិតខុសគ្នាការគិតអវិជ្ជមានគឺដូចជាការពាក់បន្តាខ្មៅដែលមើលពិភពលោកអ្នកនឹងឃើញតែបញ្ហាភាពខ្វះខាតនិងភាពបរាជ័យតែការគិតវិជ្ជមានមិនមែនមានន័យថាធ្វើជាមិនឃើញនៅបញ្ហាទេវាមានន័យថាទោះមានបញ្ហាក៏ដោយក៏អ្នកនៅតែជឿថាអ្នកអាចដោះស្រាយបានឥឡូវនេះថាតើធ្វើដូចម្តេចដើម្បីផ្លាស់ប្ដូរគំនិតអវិជ្ជមានទៅជាវិជ្ជមានខ្ញុំសូមឲ្យចំនួន4ចំណុចធំៗដែលសំខាន់សម្រាប់លោកអ្នកចំណុចទី1គឺស្ដាប់សំឡេងខាងក្នុងរបស់អ្នកមនុស្សជាច្រើនមានទម្លាប់និយាយអាក្រក់ជាមួយខ្លួនឯងដូចជាខ្ញុំមិនឆ្លាតទេខ្ញុំមិនអាចជោគជ័យបានទេខ្ញុំយឺតពេកហើយពេលតនេះគឺបំផ្លាញនៅទំនុកចិត្តយ៉ាងខ្លាំងចាប់ពីថ្ងៃនេះទៅសូមបដូរទៅជាខ្ញុំកំពុងរៀនខ្ញុំនឹងអាចរីកចម្រើនបាននិងខ្ញុំព្យាយាមម្ដងទៀតចំណុចទី2ការបដូរនៅមើលភាពបរាជ័យមិនមែនមានន័យថាអ្នកអស់សមត្ថភាពនោះទេវាមានន័យថាវិធីមុនមិនទាន់មានដំណើរការមនុស្សជោគជ័យភាគច្រើនបរាជ័យរាប់សិបដងមុននឹងឈ្នះធំម្ដងចំណុចទី3គឺអរគុណនៅអ្វីដែលអ្នកមានពេលដែលអ្នកផ្ដោតទៅលើអ្វីខ្លះអ្នកមានអារម្មណ៍ថាជីវិតគឺអាក្រក់តែពេលអ្នកអរគុណអ្វីដែលអ្នកមានដូចជាសុខភាពគ្រួសារឱកាសនិងពេលវេលាចិត្តរបស់អ្នកនឹងស្ងប់និងរឹងមាំជាងមុនចំណុចទី4នៅចិត្តមនុស្សវិជ្ជមានគឺជាមនុស្សទាំងអស់ដែលជំរុញអ្នកឲ្យមានឥទ្ធិពលទៅលើការគិតយ៉ាងខ្លាំងបើអ្នកចិត្តមនុស្សតែត្អូញត្អែអ្នកក៏ងាយនឹងអវិជ្ជមានផងដែរតែអ្នកនៅចិត្តមនុស្សដែលលើកទឹកចិត្តនិងមានគោលដៅនោះអ្នកនឹងរីកចម្រើនចំណុចទី5គឺបំពេញចិត្តអ្នកដោយចំណេះដឹងល្អអានសៀវភៅល្អស្ដាប់ podcast ល្អនិងជំនាញថ្មីអ្វីដែលអ្នកបញ្ចូលនៅក្នុងចិត្តរាល់ថ្ងៃនឹងក្លាយទៅជារបៀបនៃការគិតរបស់អ្នកសូមចាំថាការគិតវិជ្ជមានមិនមែនកើតឡើងតែពីយប់នោះទេវាគឺជាការវឹកវើជាប្រចាំថ្ងៃក៏ដូចជាសាច់ដុំរបស់យើងដែលត្រូវការហាត់ប្រាណឲ្យបានរឹងមាំចិត្តគំនិតក៏ដូចគ្នាដែរត្រូវតែហាត់ទៅរឹងមាំបើសិនបើថ្ងៃនេះអ្នកកំពុងតែជួបនៅបញ្ហាកុំគិតថាជាពេលចុះបញ្ចប់ប្រហែលជាពេលចាប់ដើមថ្មីមួយបើសិនបើអ្នកធ្លាប់បរាជ័យកុំគិតថាខ្លួនឯងចាញ់ប្រហែលវាជាមេរៀនមួយដែលនាំឲ្យអ្នកទៅរកភាពជោគជ័យជីវិតរបស់អ្នកមិនផ្លាស់ប្ដូរពេលឆ្នាំថ្មីមកដល់ទេជីវិតរបស់អ្នកផ្លាស់ប្ដូរពេលដែលការគិតថ្មីចាប់ដើមដូច្នេះហើយចាប់ពីថ្ងៃនេះទៅសូមប្រុងប្រយ័ត្នចំពោះអ្វីដែលអ្នកគិតព្រោះគំនិតคล้ายជាពាក្យคล้ายជាសកម្មភាព
សកម្មភាពខ្លាចជាទម្លាប់ហើយទម្លាប់ក៏ខ្លាចជាជីវិតរបស់អ្នកផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរជីវភាពផ្លាស់ប្ដូរជីវិតមិនមែនគ្រាន់តែជាពាក្យលើកទឹកចិត្តនោះទេវាជាការពិតណាស់ដែលមនុស្សភាគច្រើនគឺបង្ហាញវារួចមកហើយបើអ្នកចង់បានជីវិតល្អជាងមុនចាប់ផ្ដើមពីចិត្តអ្នកសិនសូមអរគុណសម្រាប់ការស្ដាប់និងទស្សនាបើអ្នកចូលចិត្តវីដេអូបែបនេះសូមកុំភ្លេចចុច like share subscribe ដើម្បីទទួលបាននូវវីដេអូល្អៗបន្តទៀតសូមអរគុណ